ដីមែនមែនណាជាដីណាណាអញមកលេងជាមួយយើងគឺយើងហើយយ៉ាងម៉េចគឺម៉ែដីជាខ្មាច់ព្រីម៉ែយើងផ្ដាំថាមិនអាចមកលេងជាមួយវាទេបងវាក៏ដូចគ្នាដែរម៉ែយើងថាមកលេងជាមួយពួកវាម៉ែវានឹងមកធ្វើបាបពួកយើងមិនប៉ិតទេម៉ែខ្ញុំមិនបានធ្វើបាបអ្នកណាទេក៏ហាក់អាកូនព្រីក៏មកលេងជាមួយពួកយើងទៀតតាពួកយើងឆាប់ទៅផ្ទះវិញតែទៀតប្រយ័ត្នម៉ែដីមកសេពួកយើងហើយតោះតោះតោះប្រយ័ត្នជួយខ្ញុំអីឯមនុស្សធ្វើស្អីទៀតស្មាននេះនេះយកហាយឆាប់ចូលផ្ទះអញដឹងទេបន្តិចទៀតដល់ម៉ោងនីនូនវាចេញមកអុកឡុកទីដែរហើយឯងក៏អញ្ចឹងដែរឆាប់ទៅផ្ទះទៅហាយត្រូវចាំឈប់មកលេងជាមួយវាទៀតឬអត់ទៅផ្ទះកូនម្ដាយម៉ែក្រឡាភ្លើងពិសេសទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់